វេកចម្លងនេះខ្ញុំបានដាក់ស្ករមិញចាំឲ្យខ្ញុំយកអបដៃខ្ញុំភ្លុកគិតអត់ហូបម្លប់ផ្អែមទេចាំមើលគិតថាមិនបន្ទើខ្ញុំស្លមិនឆ្ងាញ់ក៏គិតថាឆ្ងាញ់ចាំខ្ញុំយកហ្នឹងឲ្យគិតភ្លុកគិតថាមិនសួស្ដីបងប្អូនថ្ងៃនេះខ្ញុំមកធ្វើសម្លម្អស់អំពិលម្ជូរអំពិលជាមួយត្រីខ្ចុះខ្ញុំលើកទី1ដែលខ្ញុំធ្វើខ្ញុំធ្លាប់តែមើលម៉ែខ្ញុំធ្វើអត់ដែរធ្វើទេឥឡូវថ្ងៃនេះខ្ញុំមកសាកធ្វើអត់ដឹងថាត្រូវអត់ទេបងប្អូនចូលមើលទាំងអស់គ្នានេះមុនដំបូងខ្ញុំដាក់ម៉ាត់ជាមួយនឹងមើមកន្ទឹមខ្ញុំបុកឲ្យវាម៉ត់បន្ទាប់មកខ្ញុំដាក់មុនដំបូងខ្ញុំមើលខ្ញុំបុកជាមួយនឹងអមុយម៉ាត់ឲ្យវាមានជាតិស្ងួយបន្តិចហើយយើងបុកវាអញ្ចឹងដាក់អាមៀតបន្តិចពេកឥឡូវអូនថែមជាមួយនឹងទេបុកថែមឲ្យវាក្រហមជាងអត់ដឹងថាបងប្អូនស្លម្លហ្នឹងអត់ដឹងថាយើងដាំទឹកមុនឬមួយក៏ដាក់ត្រីមុនទេឥឡូវខ្ញុំក៏អត់ដែរស្លម្ហូបនេះឥឡូវខ្ញុំដាក់ត្រីឆាមុនដើម្បីឲ្យវាកាត់ឆ្អាបអត់ដឹងថាត្រូវអត់ទេខ្ញុំឆាវាឲ្យដល់ឆ្អាបហើយបាទខ្ញុំដាក់ដាំទឹកក្រោយនេះទឹកដូងដែលខ្ញុំបានពូតហើយឥឡូវខ្ញុំចាក់ចូលមកម្លប់ទៀតមកខ្ញុំដាក់កងក្រៃចូលដាក់ឲ្យវាកាត់ឆ្អាបខ្លះអត់ដឹងគេស្លគេដាក់ទេខ្ញុំម្ល៉េះខ្ញុំដាក់អត់ដឹងខុសដឹងត្រូវទេដាក់ដែរហើយគ្រឿងស្លសម្លមួយផ្លេចអីផ្លេចបានបើថាផ្លេចដាក់គ្រឿងឡាចាប់បដ ாய் ហូបមិនបានដល់ហ្នឹងដាក់ស្ករមកកាព្រាជាងកន្លះកាព្រាចុងកាព្រាបន្តិចដាក់2កាព្រាបងប្អូនអត់ដឹងប្រាយពេកទេឥឡូវទឹកចម្លពោះឥឡូវខ្ញុំដាក់ស្លឹកខ្ទឹមចូលស្លឹកខ្ទឹមស្លឹកអំពិលបើខ្ញុំបានបុកហើយគេធ្វើឡើងក្រហមខ្ញុំធ្វើខៀវងឹតអញ្ចឹងម្ល៉េះបានឆ្អិនហើយតំណងរបស់គេដែរតាចាំមើលខ្ញុំយកឲ្យបដៃខ្ញុំភ្លុកខ្ញុំនឹងយកឆ្កនេះខ្ញុំដាក់ឆ្កអញ្ចឹងនេះបដៃខ្ញុំគិតអត់ហូបផ្អែមទេខ្ញុំដាក់អញ្ចឹងដាក់ឲ្យស្ករផ្លែតសិនហើយខ្ញុំយកឲ្យបដៃខ្ញុំភ្លុកវេកចម្លងនេះខ្ញុំបានដាក់ស្ករមិញចាំឲ្យខ្ញុំយកឲ្យបដៃខ្ញុំភ្លុកគិតអត់ហូបម្លប់ផ្អែមទេចាំមើលគិតថាមិនបន្ទើខ្ញុំស្លមិនឆ្ងាញ់ក៏គិតថាឆ្ងាញ់ចាំខ្ញុំយកហ្នឹងឲ្យគិតភ្លុកគិតថាមិនឲ្យកូនគេពុំលេងជាមួយគ្នាឲ្យបងភ្លុកម្លប់មកវ៉ាសុបនេះឆ្ងាញ់ឡោះឆ្ងាញ់ណាអត់មកភ្លុកទេអត់មកភ្លុកទេប្រុសយល់តែចាំស្គាល់ទេសម្លដែលខ្ញុំបានស្លហើយស្អាតណាស់បងប្អូនតំណងនេះ